សួស្តីអស់លោកស្រីនាងកញ្ញាដែលនិយមតាមបានស្ដាប់ការនឹងទស្សនាវីដេអូនៅក្នុងវ៉ាឆានែលខ្មែរ History ជាទីគោរពនិងទីរាប់អានបាទថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនមកកន្លែងរមណីយដ្ឋានទលីបទីបាទក្នុងរមណីយដ្ឋានទលីបទីនេះគឺបាទយើងធ្វើដំណើរមកពីភ្នំពេញប្រហែលជា30-40គីឡូម៉ែត្រហើយយើងមើលមកជាប់ផ្លូវជាតិលេខ2ហ្នឹងគឺយើងមើលមកខាងស្ដាំដៃយើងនឹងឃើញខ្លងទ្វារហើយនឹងដាក់បាទផ្លាកបាទរមណីយដ្ឋានទលីបទីបាទហើយយើងធ្វើដំណើរពីចេញពីបាទបត់ពីផ្លូវជាតិលេខ2មកចូលមកស្ពុះមកកាន់ទិសកន្លិចមកប្រហែលជា4គីឡូយើងដល់រមណីយដ្ឋានទលីបទីហើយក្នុងនោះគឺមានប្រាសាទតាព្រំបាទប្រាសាទជីពៅហើយនឹងហើយមានកន្លែងមួយទឹកបាទក៏ប៉ុន្តែនេះអ្វីដែលខ្ញុំកំពុងតែដល់ទស្សនវិជ្ជាបាទផ្ដិតយកទស្សនវិជ្ជារូបភាពនៅប្រាសាទតាយីពៅនេះគឺយើងឃើញថាមានការចាស់ទ្រុឌទ្រោមបាទបាក់បែកអស់ទៅហើយបាទនេះគឺសល់តែបាទថ្មបាយក្រៀមតែប៉ុណ្ណោះបាទនេះគឺរបងបាទរបងដែលយើងមើលនេះនេះយើងមើលនេះគឺជារបងបាទនេះគឺស្នាមរបងជាប់បាទឬក៏ហៅថាប្រាសាទមួយទៀតគឺគេហៅថាប្រាសាទព្រះគូព្រះកែវបាទប្រាសាទព្រះគូព្រះកែវបាទយើងមើលនេះគឺជារបងហើយកន្លែងនេះគឺជាទូប្រាសាទប៉ុន្តែដោយសារតែវាបាក់បែករលាយអស់ទៅហើយហើយយើងឃើញថាមានដើមជ្រៃក្រំបោះពាត់ជុំវិញនៅប្រាសាទនេះហើយក៏ប៉ុន្តែអ្វីដែលយើងមើលនៅសល់អ្វីដែលសល់អស្ចារ្យហ្នឹងគឺនៅសល់ចម្លាក់នៅជាប់ខ្លងវាហ្នឹងបាទចម្លាក់នេះគឺរូបចម្លាក់នេះបាទរូបចម្លាក់នេះបាទនេះបាទគឺរូបចម្លាក់ហ្នឹងបាទក៏ប៉ុន្តែរូបចម្លាក់នេះគឺជាតែដាក់ទេមិនមែនតែប្រហែលយូរទេតែប៉ុតតែដាក់ទេតែធ្វើទេនេះនេះគឺសល់តែរូបរាងប្រាសាទទេរូបរាងថ្មបាយក្រៀមនេះតែប៉ុតតែលាយអស់ហើយហើយគឺមានដើមឈើដោះពាត់ជុំវិញហើយបាទប្រាសាទកូវកៅនេះបាទគឺមកនេះហើយនេះគឺស្ថិតនៅក្នុងវត្តបាទវត្តលីវទីហ្មងបាទប្រាសាទហ្នឹងស្ថិតក្នុងវត្តបាទយើងនិយាយទៅនៅក្នុងវត្តបងប្អូនខ្លះគឺអត់មានផែនទីមួយគឺពិបាករគាត់រត់ឃើញអញ្ចឹងណាបាទក៏ប៉ុន្តែយើងមើលផែនទីទៅឃើញដល់កន្លែងនេះមានប្រាសាទមួយបាទអញ្ចឹងនេះគឺជាតួប្រាសាទទាំងស្រុងបាទតួប្រាសាទបាទហើយគឺមានដើមឈើនេះធំតែដើមជ្រៃក្រំដុះព័ទ្ធជុំវិញបាទជិតអស់ហើយបាទហើយប៉ុន្តែអ្វីដែលយើងនេះគឺសល់លបងថ្មវាយក្រៀមបាទនេះលបងថ្មវាយក្រៀមហ្នឹងបងប្អូនទស្សនាមើលទស្សនាមើលនេះបាទអញ្ចឹងកន្លែងហ្នឹងគឺជាប្រាសាទមួយដែលពីមុនមកនេះនេះគឺជាថ្មនេះដូចទឹមធ្វើទេបាទនេះគេមានដាក់រូបបាទរូបកូកៅបាទនេះរូបបាទរូបសំណាក់កូកៅហ្នឹងបាទអានេះគឺមានដើមពូបាទប៉ុន្តែនេះទឹមធ្វើទេរូបហ្នឹងនោះបាទវាខុសគ្នាត្រង់ថាប្រាសាទតាព្រំគឺមានទីតៃទីធ្លានឹងខ្ពស់បាទខ្ពស់មែនតើបាទនេះគឺកន្លែងប្រាសាទបាទហើយថ្ងៃនេះយើងឃើញមានទេសចរបាទមកច្រើនដែរគូសំដែរបាទនេះយើងមើលនេះគឺដើមជ្រៃក្រំបាទធំមែនតើហើយយើងមើលទៅគឺត្រជាក់ត្រជុំតែម្ដងបាទជាជុំនៅក្រោមម្លប់ហ្នឹងហាក់ដូចជាម៉ាស៊ីនត្រជាក់បាទដូចព្រៀបដូចម៉ាស៊ីនត្រជាក់ចឹងបាទនេះបាទនេះទូប្រាសាទចឹងប្រាសាទនេះគឺបានហុំព័ទ្ធទៅដោយឫសឈើបាត់ទៅហើយបាទ
គឺនៅសល់តែថ្មបាយក្រៀមទេនៅសល់តែថ្មបាយក្រៀមទេបាទនៅជាប់អសងខាងផ្លូវបាទអឺនៅថ្ងៃណាតំនេខ្ញុំនឹងទៅផ្ដិតយករូបភាពនៅប្រាសាទបាទភ្នំជីសូដែលស្ថិតនៅលើភ្នំជីសូតែប៉ុណ្ណោះបាទដូច្នេះបងប្អូនសូមរង់ចាំទស្សនាបាទនៅវីដេអូនេះហើយឆាប់ឆាប់នឹងហើយបាទបាទជាចុងក្រោយគឺខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនលោកស្រីនាងកញ្ញាទាំងអស់បាទដែលនិយមតាមដានទស្សនាបាទនឹងវីដេអូនៅក្នុងបាទ Channel ខ្មែរ History ខណៈពេលនេះបាទខ្ញុំបាទសូមគោរពលាអស់លោកស្រីនាងកញ្ញាតាមនោះសិនហើយសូមខន្តីនិងអភ័យទោសផងដែរចំពោះការថ្លែងបាយរបស់ខ្ញុំបាទការថ្លែងបាយរបស់ខ្ញុំបាទគឺមានការគ្រងទុកទេបាទសូមបើសិនមានខុសឆ្គងសូមអភ័យទោសខ្ញុំមកបាទណាពេលនេះខ្ញុំបាទសូមអរគុណកាយគ្រប់ងារសូមអរគុណ